ទៅហៅមីនីដែរណាម៉ែម៉ែនេះប្រាប់ថាគេឲ្យមីនីទៅមុនគេព្រោះអីទៅជួបលីនំចុកផងហើយនិយាយទូរស័ព្ទលឺពេកប្រាប់កៅអ្នកដៃអញដៃអញវាកាត់ហាក់តែម្បាក់គេតែខ្លួនគេតែ